ចាសាធុព្រះលោកតាសាធុសប្បុរសទាំងឡាយការនិងឡាយគឺជាការគួរចាសូមរំលងរយៈមកឲ្យល្អដើម្បីស្ដាប់នៅព្រះសង្ឃដោយការគោរពគ្រប់គ្រប់គ្នាទីណាអនុមោទនាឈប់មកស្ដាប់ព្រះធម៌ទាំងអស់គ្នាម៉ែម៉ែណាអនុមោទនាអំណា
អត់ចាំសោះមើលលោកណានឹងជួយចាំទៅមកទៅលោកណាហើយថាពីថ្ងៃទី23ខែ5ឆ្នាំ2023ទូជាលើកក្រាក់ទៅជាលោករដ្ឋមន្ត្រីតាចាំទៀតអត់ចាំសោះតែថាអត់ចាំអត់បានទៅផងណាអ្នកខ្ញុំមានមកតាមតែតាមប្រទេសតំបន់តាមប្រមាណថ្ងៃនេះផងយើងថាថាជាប្រមុខនាមអត់ទៅទៅអត់ថាមហាតំបន់តាក្រុមនេះគណៈនៅតាមផងណាសហរដ្ឋអន្តរជាតិដឹកណាស់ណាស់ក្រោយបាយជាអធិការណាស់ក្រោយប្រាប់ពីតាក្រុមជានៅនៅថាគឺក្រុមឡងផាតែបរិញ្ញាគណៈទៅក្នុងក្រុមណាគណៈប្រងបរិបាតទៅក្រុមណាទៅទីក្រុមបាទទៅរត់ឆ្នាំទៅរត់ឆ្នាំក្រុមគឺក៏ត្រង់តែប្រឆាំងមកដល់មកសម្រាប់គាត់អត់មែនបងហើយមកអញ្ជើញតែថាខ្លួនទៅរត់តាមរហូតមុនតើអត់មានឆ្នាំណាឥន្ទាបងឆ្នាំណាអត់ស្គាល់តើតើតើទៅព្រោះលើតាំងពីតែដូចតែបាក់ពីអកណាបងតែកពីមានតាំងពីបងតាមហាតាំងពីខាងអាម៉ៃផងប្រាជ្ញានៅទីនេះណាសពតមានរាល់ឆ្នាំតែតែវិញវាខកជាសមាមកដែរបានមកធ្វើឆ្នាំជាណែបានអ្នកទៅជួបមកថាទៅហើយអ្នកទៅជួបមកយកទៅជួបបងទាំងទៅទៅជួបបងអាចទៅជួបមកដែរអរគុណខ្ញុំចាលោកអង្គជួយតារាបន្តអត់ខាតហើយណាហើយគឺថាតាយអត់អីទេបងទុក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 តាអាយនឹងបានអត់សាអញ្ចឹងតើមកលើនេះបាទទុកនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសាយៈមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសាយៈមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសាព្រះពុទ្ធបាននមស្ការថ្វាយបង្គំចំពោះព្រះសុត្តីនៃព្រះត្រៃរតន៍